ម្មវិធីគួរតែដឹងនាំមកជូនផ្ដាញ់មុខដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិស្វាគមន៍ទស្សនិកជនមកកាន់កម្មវិធីគួរតែដឹងចា៎ដែលប្រធានរបស់យើងនៅថ្ងៃនេះគឺនីអំពី Tweet នៃពិភពលោកបាទតែតើឯងចង់ដឹងថា Tweet នៃពិភពលោកមានប្រមាណអត់មិញអត់សួរហ្នឹងថាប្រាប់តិចមើលមានបាទ Tweet ហ្នឹងហើយឥឡូវមិនបាទ Tweet សួរឲ្យសួរស្ដាប់ឲ្យប្រុសស្ដាប់បានខ្ញុំប្រាប់យារោ Tweet ទាំងប្រមាណដែលមាននៅលើលោកយើងហ្នឹងគឺមានប្រមាណ Tweet ដែរបាទគឺមាន7 Tweet បាទ Tweet ទី1ហ្នឹងគឺ Tweet Africa Tweet Antarctic Tweet Australia Tweet Asia Tweet EuropeTweet អាមេរិកខាងជើងនិង Tweet អាមេរិកខាងត្បូងបាទហើយសូមបញ្ជាក់ទៅកាន់ទស្សនិកជនថា Tweet ទាំងអស់នេះគឺចាត់ថ្នាក់ទៅតាមផ្ទៃក្រឡាដីរបស់វាក៏ដូចជាប្រចាំនៅប្រជាជនដែលរស់នៅក្នុង Tweet មួយនេះមួយផងដែរចាហើយ Tweet ដែលមានទំហំធំជាងគេបងអស់នោះគឺដឹងអត់យារោអត់ដឹងចា Tweet ដែលមានទំហំធំជាងគេបងអស់នោះគឺ Tweet Asia ដែលមានផ្ទៃក្រឡាចាប្រមាណរហូតដល់ទៅ44លានគីឡូម៉ែត្រការ៉េឯណោះចាហើយដែលស្មើទៅនឹងប្រមាណ29.1%នៃផ្ទៃដីទាំងអស់របស់ពិភពលោកហើយក៏ដូចជាប្រមាណ8.7%នៃផ្ទៃទាំងអស់រាប់បញ្ចូលទាំងផ្ទៃមហាសមុទ្រនិងសមុទ្ររបស់ពិភពលោកបាទហើយ Tweet ដែលធំជាងគេទី2គឺមានឈ្មោះថា Tweet Africa ដែលមានក្រឡាផ្ទៃប្រមាណជា30លានគីឡូម៉ែត្រការ៉េចាហើយទំហំនៃលំដាប់ Tweet បន្ទាប់នោះចាគឺលំដាប់ទី3 Tweet America ខាងជើងមានក្រឡាផ្ទៃប្រមាណ24លានគីឡូម៉ែត្រការ៉េចាហើយ Tweet ដែលមានទំហំធំលំដាប់ទី4នោះគឺ Tweet America ខាងត្បូងចាមានក្រឡាផ្ទៃប្រមាណ18លានគីឡូម៉ែត្រការ៉េឯលំដាប់ទី5ដែលមានទំហំធំជាងគេនោះគឺ Tweet Antarctic ដែលមានក្រឡាផ្ទៃប្រមាណ14លានគីឡូម៉ែត្រការ៉េចាហើយទំហំធំលំដាប់ទី6នោះគឺ Tweet Europe ដែលមានក្រឡាផ្ទៃប្រមាណ10លានគីឡូម៉ែត្រការ៉េនិយាយរួមទៅនិយាយទាំងអស់តែម្ដងហើយឯងចានិយាយរួមទៅគឺខ្ញុំរៀបរាប់ទាំងអស់ឲ្យទុកតែមួយ Tweet ឲ្យយារោឯងរៀបរាប់ចុងក្រោយបាទទស្សនិកជនប្រហែលជាដឹងហើយថា Tweet ចុងក្រោយដែលជា Tweet តូចជាងគេបំផុតនោះគឺ Tweet Australia ដែលមានផ្ទៃដីប្រមាណជាតែ7លានគីឡូម៉ែត្រការ៉េតែប៉ុណ្ណោះបាទប៉ុន្តែខ្ញុំមានមោទនភាពដែរដែលខ្ញុំបានរស់នៅលើទ្វីបអាស៊ីដែលទ្វីបធំជាងគេអូហូឃើញថាទោះបីជាយើងរៀងទូចទូចជាងប្រទេសផ្សេងផ្សេងក៏ដោយណាក៏ព្រោះយើងអត់ស្អាតខ្ពស់ប៉ុន្តែយើងក្នុងចំណោមទ្វីបធំដែរធំជាងគេមានមោទនភាពនេះតែដឹងបានអីបើវិញទៅមានមោទនភាពចឹងហើយសប្បាយចិត្តបាទគឺយ៉ាងគេថាឡើយនៃកម្មវិធីរបស់យើងមកដល់ទីបញ្ចប់ហើយអរគុណ Mr. Man ដែលបានផ្ដល់ជាសម្លេងបំពាក់ដល់ពួកយើងទាំងពីរនាក់ជួបទស្សនិកជននៅប្រធានបတ်ក្រោយទៀតនៅពេលនេះខ្ញុំបាទយ៉ារ៉ូសាធិការសូមអរគុណសូមជម្រាបលាបាយបាយដែលមានកម្លាំងផ្ទៃប្រមាណ18លានគីឡូម៉ែត្រការ៉េ